ស្វាគមន៍សូមស្វាគមន៍ក៏ចូលមកកិច្ចការលើកនេះលំបាកឯងហើយអស់កម្លាំងហើយញ៉ាំអីពៅសិនទៅជួយបង្កើនសម្រាប់មកវិញបងម៉ែនបងនៅតែភពផងដោយការពីមុនអញ្ចឹងខ្ញុំមានសំណួរច្រើនណាស់ចង់សួរឯងរឿងរ៉ាវទាំងមូលចាប់ផ្ដើមដោយរបៀបណាទៅអេអូខេមានថ្ងៃមួយខ្ញុំទទួលបានសារពីពួកគេណែនាំអំពីរីសតនោះខ្ញុំដឹងបាត់ទៅហើយថាពួកគេដាក់កោដៅលើខ្ញុំក៏រញទៅបណ្ដាច់ទឹកទេអូបានន័យថាបងរៀបចំផែនការធំនេះតាំងពីដំបូងចុះហេតុអីមិនប្រាំស្រួលពួកយើងនឹងបានជួយបងដឹងកាន់តែតិចកាន់តែល្អកាន់តែមិនជឿកាន់តែដូចរឿងពិតដើម្បីស្មារគ្នាអាជាក៏ខ្ញុំមិនប្រាប់ដែរណែក្រៅពីដែលពួកយើងចប់ផ្សាយលើកទី1ហើយនេះបានច្បងចេញមកបកស្រាយឲ្យពួកគេនៅសួរទៀតមិនធ្វើអញ្ចឹងពួកគេនឹងជឿខ្ញុំទេម្យ៉ាងខ្ញុំតាក់ទងជាមួយពួកឯងរហូតមកតើការនាំលោកគ្រូវ៉ាន់គង់ចូលសម្ភារគឺដើម្បីពួកឯងមានឱកាសជីកកកាយប្រវត្តិគេការបញ្ចូលរូបភាពសកម្មភាពសិស្សក្នុងថ្នាក់ដើម្បីឲ្យពួកឯងចំណាំមុខមាត់ពួកគេកុំប្រាប់អាសាណាថាមិនបានចាប់អារម្មណ៍ចាប់អារម្មណ៍ដែរអ្វីដែលបងបាននិយាយពួកយើងគ្រប់គ្រាន់អាចផ្សាយបានហើយខ្ញុំធ្វើខ្លួនតិចបំផុតតាមដែលអាចធ្វើបានបែបនេះទៅពួកគេព្រមឲ្យខ្ញុំចូលដែលជាវិធីអាចបានរកផុសតាំងដើម្បីឲ្យពួកឯងចុះផ្សាយមិនស្មានថាឯងស្រាប់តែសម្រាប់ចូលទៅបិទតែធ្វើឲ្យផានការបែកធ្លាយមិនក៏ឯងនៅទីនេះពួកយើងពិនិត្យហើយកន្លែងនេះរកស៊ីបោកប្រាស់ 100% ជួយរំខានជួននាងទៅវិញផងរឿងគឺវាបែបនេះគិតយ៉ាងម៉េចដែរធ្វើបានល្អណាស់អូមិនមែនធ្វើបានល្អអត់ចោះគ្មានអ្វីត្រូវរីកខ្លួនសោះ3 2ស្វាគមន៍មកកាន់ព័ត៌មានកម្ពុជាថ្ងៃនេះនាងខ្ញុំវិនហ៊ុយសិនខាន់ជួបគ្នាយូរហើយនាងខ្ញុំលេយៀនចំពោះករណីសង្ស័យថាជាការបោកប្រាស់នៅវិទ្យាស្ថានគ្រីស្តាល់ទើបតែមានការវិវត្តថ្មីដ៏សំខាន់មួយដើម្បីស្វែងរកការពិតនាងខ្ញុំបានចុះទៅស៊ើបអង្កេតដោយផ្ទាល់នៅក្នុងសាលាឆ្លងកាត់បទពិសោធន៍និងលាតត្រដាងនៅវិធីសាស្ត្រដែលសង្ស័យថាជាការបោកប្រាស់អង្គភាពនេះកេងប្រវ័ញ្ចលើចំណុចខ្សែរបស់មនុស្សដោយតាក់ទាញក្រុមមនុស្សដែលមានឋានៈខ្ពង់ខ្ពស់ក្នុងសង្គមធ្វើឲ្យពួកគេខ្លាចជាអ្នកមានជំនឿយ៉ាងមុតមមរួចហើយក៏ប្រើប្រាស់អំណាចហិរញ្ញវត្ថុឋានៈនិងឥទ្ធិពលរបស់ពួកគេដើម្បីធ្វើការបោកប្រាស់មនុស្សក្នុងទ្រង់ទ្រាយកាន់តែធំមេខ្លាំងពួកគេគឺលោកគ្រូវ៉ាន់គង់ចូលចិត្តបង្កើតឲ្យមានការគោរពបូជាបុគ្គលនិយមគេជាអក្រិតជនដែលមានភាពឆ្លាតវៃនិងពូកែបញ្ជាចិត្តមនុស្សវីដេអូខាងក្រោមនេះពាក់ព័ន្ធនឹងផលប្រយោជន៍សាធារណៈដ៏សំខាន់ខ្ញុំបានជ្រៀតចូលទៅចំណុចស្នូលនៃសាលាដែលសង្ស័យជាក្រុមបោកប្រាស់នេះបានផ្តិតយកភស្តុតាងសំខាន់ៗយ៉ាងលំបាកបំផុតខ្សែអាតវីដេអូនេះកំពុងចាក់ផ្សាយទូទាំងទីក្រុងលើកដំបូងពួកយើងលាតត្រដាងនៅផ្នែកងងឹតនៃវិទ្យាស្ថាននេះដែលផ្ដាច់មុខក្នុងបំណងទប់ស្កាត់កុំឲ្យមានសោកនាដកម្មដដែលដើម្បីការពារមនុស្សពីគ្រោះថ្នាក់និងដាស់តឿនអ្នកដែលកំពុងទៅរងការបោកប្រាស់ឲ្យភ្ញាក់រលឹកចូលមកបញ្ជីឈ្មោះស្ថាប័នកាសែតប្រចាំស្នាក់ការថ្មីខាធាស្ដាប់ខ្ញុំនិយាយសិន Stephen សារព័ត៌មានប្រចាំទីស្នាក់ការជាគំនិតខ្ញុំជាថ្នាក់លើបើចង់បានគុណសម្បត្តិនេះអូខេខ្ញុំអត់ប្រកាន់ទេតែបើចង់ដណ្ដើមការគ្រប់គ្រងពីខ្ញុំសុំទោសខ្ញុំនឹងមិននៅស្ងៀមឡើយខ្ញុំពិចារណាម៉ត់ចាត់លើភាពជឿជាក់និងភាពចម្រុះនៃបញ្ជីនេះរួមបញ្ចូលស្ថាប័នផ្សេងៗជាច្រើនឆ្លើយតបនឹងតម្រូវការមហាជនបើលោកចង់ជំទាស់លោកត្រូវមានហេតុផលរឹងមាំស៊ូស៊ីឈីងអង្គុយចុះសិនទៅនាងមានសមត្ថភាពតែខ្វះភាពអត់ធ្មត់ចេះតែការសម្ដែងពីគណិតជាមួយខ្ញុំអត់ប្រកាន់ទេតែមកធ្វើជាមន្ត្រីជាន់ខ្ពស់និងសាធារណជនវិញនាងខឹងខាត់បងផលប្រយោជន៍នេះជាពីពេចខ្លះសម្រាប់នាងណាបានន័យថាម៉េចបញ្ជីនេះមិនចាំបាច់ត្រូវការខ្ញុំសញ្ញាទេនាងសម្រេចទៅតែត្រូវចាំទទួលជោគពីគ្រប់ទិសទីរាល់កិច្ចការដែលនាងបានធ្វើកុំឲ្យគេចូលថាលំអៀងឬមួយកប៉ាពួកនិយមកុំឲ្យគេចាប់កំហុសបានខ្ញុំដាក់វេទិកាមហាជនក្នុងបញ្ជីព្រោះពួកគេយកព័ត៌មានពីរឿងសាលាគ្រីស្តាល់បានល្អសមនឹងបានកន្លែងមួយឃើញទេនាងកាត់សម្លេចខ្ញុំទៀតហើយមិនថាស្ថាប័ននោះឆ្លុះគ្នានរណាមកអ្វីទេសូម្បីតែទឹកមកកែវក៏ដោយកុំជិះជ្រែកគ្រាន់តែឈប់មើលទៅគឺបានហើយអូខេពួកយើងជាមហាសមុទ្រទ
ទឹកគឺថត់នៅក្នុងដៃពួកយើងណែខ្ញុំលីឈប់ហើយខ្ញុំណែនាំនាងទៅថ្នាក់លើហើយបើគ្មានអ្វីប្រាប់ព្រួលខែក្រោយគឺអាចអង្គុយកៅអីនេះបានហេតុអីទៅប្រពន្ធខ្ញុំមានបញ្ហានាងក៏បានដឹងដែរពីមុនខ្ញុំបញ្ជូលថៃដែលបានជាមនុស្សងាយចាញ់មកគេម្លេះឥឡូវខ្ញុំយល់ហើយគឺចិត្តទទីស្អាតជាកំណត់ឲ្យខ្ញុំគ្មានពេលឲ្យនាងទើបពីនេះខ្ញុំចង់ប៉ះពៅឲ្យនាងវិញសុកចិត្តអត់ការងារធ្វើកុំឲ្យតអត់ប្រពន្ធសង្ឃឹមថាមិនជិតពេលសុំទោស Stephen ខ្ញុំមិនដែលគិតថាវាបែបនេះគ្រប់យ៉ាងសុទ្ធតែមានតម្លៃរបស់វាចង់បានអ្វីត្រូវតែមានការលះបង់ទាំងការងារនិងជីវិតអាពាហ៍ពិពាហ៍ឬត្រូវគឺក្តីសុខឬខុសគឺការទុកបានមួយហើយកុំចង់បានមួយទៀតមិនចឹងទេប្រកាសជាអត់ទាំងពីរចូលមកអាម៉ែនត្រឡប់មកវិញហើយដឹងតាកំពុងមើល Open Platform ពួកគេប្រកែកណាស់នាងជាចកាយសាឡានូតនឹងរឿងរបស់ម៉ែនឆាប់យកចេញមកអូលោកចង់បានឯកសារទាំងអស់នោះហ៎ខ្ញុំនឹងមិនឲ្យលោកទេបញ្ឈប់ខ្ញុំទេហើយគូចៅហោដល់ចំណុចនេះលោកគំរាមខ្ញុំមិនបានទេនៅជាមួយ ANK ច្រើនឆ្នាំច្បាស់ជាមានមនោចេតនាខ្លាំងចំពោះក្រុមហ៊ុនព័ត៌មានមាសចាញ់គេបាត់ទៅហើយផ្សាយយឺតក៏អាចឈ្នះគេវិញដែរឈ្នះឬចាញ់មានតែលោកទេដែលខ្វល់ខ្ញុំអត់ខ្វល់ទេឥឡូវខ្ញុំកំដរលោកលេងល្បែងនេះចាំមើលលោកធ្វើស្អីបានខ្ញុំដឹងនឹងចង់ចាក់ចាញ់អញ្ចឹងខ្ញុំព្រមសប្បាយចិត្តទេអត់ទេចេញមីម៉ូសិនខ្ញុំរៀបចំរួចហើយបាទអូខេនឹងផ្ញើចេញព្រាមអូខេអរគុណច្រើនអរគុណIn the dark, silent and cold, layers of white eyes, they couldn't bind my soul. Then came the sunlight, it lit up the shadows. I start to grow, my fantastic tale unfold. But then all good times had been spent. My life seemed to come to an end. Another story once again started again. វាំងនួនខ្មៅបំផុតគឺការចាកចេញដោយគ្មានអ្នកជូនដំណើរសោះតាមសមត្ថភាពបងជ័យជៀនមិនសមទទួលបានបែបនឹងទេខ្ញុំជូនបងអរគុណហើយបងម៉ែនបង្រៀនឯងបានល្អណាស់ខំប្រឹងឡើង After my part in this precious time, I'll live my life, still living my life. Someone came, someone left, then again and again, on the roundabout, around and around, it never ends. As I fly, fly as a cloud of dandelion. When you see the tide, you know I'm on your side. Please don't cry. I've done my part in this precious time. I'll live my life, still living my life. ស្វាគមន៍មកកាន់វគ្គទី2
ចុងពងគ្រប់បានចេញសេចក្តីប្រកាសផ្អាកមុខតំណែងទាំងអស់ជាបន្ទាន់របស់លោកប្រធានឆេងជឿហឺក្រុមប្រឹក្សាបញ្ជាក់ថាគ្រូពេទ្យវិកលវិទ្យាចំនួន2រូបបានសន្និដ្ឋានថាស្ថានភាពផ្លូវចិត្តលោកឆេងមិនសមស្របក្នុងការបំពេញការងារដូច្នេះទើបសម្រេចចិត្តបែបនេះការពីពេលថ្មីនេះគម្រោងកន្លែងស្ងប់ចិត្តនៃវិញ្ញាណត្រូវទទួលការរិះគន់ថាបានធ្វើឲ្យប៉ះពាល់ដល់ផលប្រយោជន៍ក្រុមហ៊ុនថ្ងៃនេះភាគហ៊ុនក្រុមហ៊ុនចុងពណ៌គ្រប់បានធ្លាក់ចុះជាង 30%ព្រឹកមិញនេះសមាជិកសាលាគ្រីស្តាល់ចំនួន3នាក់រកឃើញថាបានធ្វើអត្តឃាតដោយការដុតធ្យូងនៅក្នុងវិទ្យាស្ថានរួមទាំងម្ចាស់រីសតត្រកូលយ៉ាវមេធាវីល្បីឈ្មោះរ៉ាគីហុងនិងស្ត្រីលំដាប់ខ្ពស់ក្នុងសង្គមលីនដាអ៊ូពួកគេស្លាប់ដោយសារសង្គ្រោះមិនទាន់ប៉ូលីសតាមចាប់បុរសម្នាក់រត់គេចខ្លួនស្គាល់ថាជាប្រធានថ្នាក់ William Chen សង្ស័យពីបទជាប់ពាក់ព័ន្ធនឹងការលាងលុយនៅសាលាគ្រីស្តាល់គេត្រូវបានគេចោទប្រកាន់ថាបានកេងបន្លំប្រាក់ដែលវិទ្យាស្ថានគ្រីស្តាល់លាក់ទុកជាសម្ងាត់ពេលនេះកំពុងបាត់ខ្លួនស្លាប់ពួកគេតែខ្ញុំគ្រាន់តែឈមមើលឬអ្នករួមចំណែកបង្កកំហុសខ្ញុំចាំបានមនុស្សម្នាក់និយាយថាឲ្យតែវាជាការពិនក្នុងនាមជាអ្នកសារព័ត៌មានចាំបាច់ត្រូវតែរាយការណ៍ពួកគេទាំងនោះត្រូវសាលាគ្រីស្តាល់បោកប្រាស់ជាស្ដេចពួកគេជាមនុស្សឯកាដោយសារភាពឯកាក្នុងចិត្តតើពួកគេព្យាយាមស្វែងរកការលួងលោមខាងផ្លូវចិត្តដោយរឿងបោកប្រាស់ស្នេហាតាមអនឡាញដែរអ្វីដែលពួកគេស្វែងរកនៅសាលាគ្រីស្តាល់គឺការលួងលោមជាបង្គោលបង្អែកខាងផ្លូវវិញ្ញាណសិនរឿងក្តីសាលាគ្រីស្តាល់រហូតមកដល់ថ្ងៃនេះមានអ្នកធ្វើអត្តឃាត4នាក់ហើយប៉ូលីសកំពុងយកចិត្តទុកដាក់ខ្លាំងចំពោះរឿងនេះមកធ្វើអីទាំងព្រឹកហ្នឹងនៅមើលព័ត៌មានទៀតអ្វីបើចង់បញ្ចប់មិនដូចអ្វីដែលសង្ឃឹមតែព័ត៌មាននាងធ្វើឲ្យពួកគេដួលជួយជនរងគ្រោះបានច្រើនណាស់ដឹងខ្លួនទេនិយាយតាមហេតុផលការធ្វើអត្តឃាតទាំងនោះជាកំហុសរបស់លោកគ្រូវ៉ាងគង់តែបើតាមអារម្មណ៍បើព័ត៌មានមិនផ្សាយចេញបើព័ត៌មានមិនផ្សាយចេញសាលាគ្រីស្តាល់នឹងរីកកាន់តែធំថ្ងៃមួយពេលវាផ្ទុះឡើងចំនួនអ្នកស្លាប់អាចលើសពីនេះអាចមានដល់រាប់សិបនាក់ឬឈានដល់រាប់រយនាក់កុំគិតច្រើនពេកនាងធ្វើបានល្អបំផុតហើយញញឹមតិចមើលហេហ្វៃខ្ញុំថាឯផ្កាយសំណាងគឺផ្កាយសំណាងហើយខ្ញុំមានដំណឹងល្អមកប្រាប់ហើយសំខាន់គឺមានលើសពីមួយស្អីទៅហេហ្វៃដំណឹងល្អទី1នោះគឺស្វាគមន៍ត្រឡប់មកវិញរបស់ស្ត្រីខ្លាំងវិនហ៊ុយសិនទុកចិត្តចោះចេញមីម៉ូហើយក៏ដកលិខិតផ្ដាច់ទំនាក់ទំនងដែរនោះជាដំណឹងល្អរបស់បងទេដំណឹងល្អទី2បន្ទាប់ពីចេញបទយកការសាលាគ្រីស្តាល់ចំនួនអ្នកជាវ Channel យើងបានកើនឡើងលើសពី1លាននៅមានទៀតអេបថ្មី download free របស់យើងនោះនៅលេខ1ក្នុងតារាងទូទាំងក្រុងធម្មតាសម្រាប់ពួកយើងទេនៅមានរឿងល្អមួយទៀតពួកយើងជ្រើសរើសជាអ្នកកាសែតប្រចាំស្នាក់ការរដ្ឋាភិបាលជាតំណាងសារព័ត៌មានអនឡាញមួយគត់ក្នុងទីក្រុងអញ្ចឹងដែរណាលេរអ៊ូទៀតហើយនាងប្រហែលជារត់មកអោបនឹងថើបឯងផងក៏មិនដឹងខ្ញុំដឹងថាឯងឆ្លងកាត់ការលំបាកនឿយហត់ច្រើនទើបយករបស់ឆ្ងាញ់មួយចំនួនមកឲ្យឯងញ៉ាំកាពះត្រីប្រព័ន្ធសុខភាពមិនក៏ចេះល្អម្ល៉េះទទួលយកទៅហើយនឹងព័ត៌មានល្អចុងក្រោយរឿងក្តីខាងជីងប៉ៅដោះស្រាយបានហើយបើសិនជាឯងព្រមលុតជង្គង់សុំទោសពួកគេនឹងមិនដេញដោលទៀតឡើយខ្ញុំអត់ខុសហេតុអីសុំទោសហើយត្រូវហើយមិនអញ្ចឹងទេខ្ញុំនឹងការពារឯងក៏ដឹងដែរត្រូវទេតែវាជាកាតព្វកិច្ចខ្ញុំដែលត្រូវរំលឹករឿងនេះរកមេធាវីស៊ីវទៅនិយាយនឹងខាងជីងប៉ៅទៅដួលកន្លែងណាក្រោកឈរកន្លែងនោះខ្ញុំនឹងស៊ើបអង្កេតខាងជីងប៉ៅយកភាពស្អាតស្អំមកវិញមិនជឿស្របទេមិនមែនទេសម្រាប់ខ្ញុំប្តឹងម្ដងឬជា2ដងសំណង50,000ឬក៏1លាននៅតែអាចឲ្យយើងខ្សែធនមិនមែនខ្ញុំគឺពួកយើង
ល្អណាស់រំលឹកឡើងវិញពីពេលវេលានិងព្រឹត្តិការណ៍ ចាស់មកក្រុមពលអាហារដំបងគិតថាមកពីបាយប្រអប់ហាងវ៉ាងជីក្រោយមកយើងរកឃើញចាស់មានអាហារបំពន់សុខភាពពីក្រុមហ៊ុនខាងជីងប៉ាវដូច្នេះនោះអាចជាបញ្ហាធំ ណែក្នុងនាមជាជនរងគ្រោះម្នាក់ខ្ញុំមិនដែលញ៉ាំនៅហាងវ៉ាងជីងទេតែធ្លាប់ទិញផលិតផលពីខាងវ៉ាងជីងប៉ូលីសដឹងរឿងនេះគ្រូពេទ្យដឹងរឿងនេះផ្នែកសុវត្ថិភាពចំណីអាហារក៏ដឹងរឿងនេះតែអត់ប្រយោជន៍ទេពួកគេឆែករោគចាក់ហើយរោគមិនឃើញអាស៊ីតពុយបេរូលីតទេបានន័យថាមូលហេតុបណ្ដាលបឋមដល់ផ្លូវទាល់ហើយ កាលនោះលោកហុងបានទិញការផ្សព្វផ្សាយនៅ SNK អ្នកគ្រប់គ្រងចិនស៊ឺសងចូលសម្ភារបញ្ជាក់ការពិតតែបងម៉ែនបានឃើញគម្លាតសមត្ថភាពគេចាស់ស្ដែងគឺជាអ្នកផ្ដល់ព័ត៌មានសម្ងាត់ សឺសងថានៅបាច់ចាស់ពិតជារកឃើញសារធាតុពុលពិតមែនតែបែរជាបញ្ជូនបាច់ថ្មីទៅធ្វើតេស្តទៅបានជាក្រុមហ៊ុននោះអាចរួចខ្លួនមុនពេលដែលគេអាចរកបានផុសតាងថ្មីក៏ត្រូវបានគេសម្លាប់ ក្រុមហ៊ុននោះទើបតែចុះបញ្ជីរួចបានលេចធ្លាយរឿងសារធាតុពុលនេះតម្លៃពីហ៊ុនប្រកាសជាដាំងបាចចុះដូច្នេះលោកហុងទំនងជាសម្លាប់គៀបបំបត្តិមាត់បានមើលការសម្ភារគេហើយមើលទៅគេដូចជាភ័យខ្លាចគេដឹងថាសម្លាប់មនុស្ស ពួកយើងត្រូវផ្សាយភ្ជាប់ជាមួយផុសតាំងត្រឹមត្រូវនោះជាការប៉ាន់ស្មានពួកយើងមិនអាចផ្សាយបានទេពុំនោះទេអាចនឹងត្រូវគេប្តឹងទៀត លេជានិយាយត្រូវលោកហុងជាមុខសញ្ញាសង្ស័យមួយចំណាំជាច្រើនតែតម្រាំយើងរកបានផុសតាំងរឹងហាមធ្វើឲ្យបាច់ការហាមឲ្យពួកគេដឹងខ្លួនតែនេះជាស្អីនេះជាឯកសារចុះបញ្ជីរបស់ខាងចេញប៉ាវខ្ញុំបានឃើញចំណុចគួរឲ្យសង្ស័យក្រោយដាក់ពាក្យរួចពួកគេបញ្ជាពេលចុះបញ្ជីដល់ទៅ6ខែក្នុងហេតុផលថាឯកសារមិនទាន់គ្រប់គ្រាន់តែគ្មានការបញ្យល់លម្អិតនោះទេខ្ញុំយល់ថាបើយើងជីកកកាយរឿងនេះអាចនឹងរកឃើញតម្រុយខ្លះ ពេលវេលានេះត្រូវគ្នានឹងពេលវេលាដែលរកឃើញថ្នាំខូចគុណភាពនិយាយថាឯកសារមិនគ្រប់គ្រាន់តើអាចជាបញ្ហាសុវត្ថិភាពថ្នាំដែរទេ ដូច្នេះមានតែរកឲ្យឃើញរបាយការណ៍ពីសោតកាលនោះឬរកថ្នាំដែលលក់នៅក្នុងបាច់ចាស់មិនអញ្ចឹងវានៅតែជាការស្មាន តែលោកហុងច្បាស់ជាបំផ្លាញរាល់ផុសតាំងទាំងឡាយណាដែលប៉ះពាល់ដល់ខ្លួនហើយទីពិសោធន៍ច្បាស់ជាមិនអោយពួកយើងមើលឯកសារទាំងនោះលំបាកណាស់ ទិញថ្នាំចាស់គឺគ្រោះថ្នាក់លើកមុនឯងពីនឹងស្លាប់ ចុះឥឡូវនេះគួរធ្វើបែបណា ពួកយើងមិនអាចធ្វើរឿងងាយស្រួលស្រាប់ហើយសុទ្ធតែជាអ្នកចូលចិត្តការប្រកួតប្រជែងមែនទេ អេមួយនេះជូនឯងឡើងតំណែង អញ្ចឹងអបអរដែលឯងមានសេរីភាពចាំមែនខ្ញុំណែនាំការងារមួយឲ្យល្អទី សុំវល់កុំអីសពក្រៅឯងផ្ដល់ការងារឲ្យខ្ញុំតែខាងក្នុងមានចេតនាលាក់បាំងឯងចង់យកខ្ញុំធ្វើរនុកក្នុងខ្ញុំមិនចាញ់បាច់ទេ ឯងមើលឃើញខ្ញុំបែបនេះមែនទេ ខ្ញុំស្គាល់ឯងយូរហើយស៊ូស៊ីឈីង បានឯងជិះត្រូវអស់ហើយតែឯងងប់នឹងការងារណានៅទន្លេកើតដែរ ខ្ញុំនឹងចុះឈ្មោះចូលរៀនវគ្គថ្មីឡើងកម្រិតមុនសិនបើចង់បបួលទៅក្រៅឥឡូវតន់ខ្ញុំទំនេរពេលខ្ញុំមានការងារធ្វើពិបាកណាស់បន្តិចហើយឯងដឹងហើយមន្ត្រីរាជការនិងសារព័ត៌មានមិនសមធ្វើមុតទេ ចុះបានជាប្តីប្រពន្ធ ហោះគិតឲ្យច្បាស់មុននិយាយប្រយ័ត្នគេយកទៅចុះផ្សាយនៅព្រឹកស្អែកចរិតខ្ញុំត្រង់បែបនេះគ្មានសង្ឃឹមទេ តាមពិតទៅគ្មានបញ្ហាទេ ឯងនៅខ្លួនមួយសោះចង់បដៅខ្ញុំចង់ឲ្យណែនាំបរិសម្នាក់ឲ្យទី ហាលើកនេះឯងមានគោលបំណងអីទៀតហើយចង់យកខ្ញុំធ្វើរនុកក្នុងទៀតហើយយេ ជំនួយការចាងវាង សែមគេជាមិននឹងប៉ាបាយគ្រប់គ្នាគេត្រូវឆ្នោតទេ ក្រុមហ៊ុនទើបតែចេញប្រកាសថ្មីឡើងតំណែងសែមជាជំនួយការ ឡើងតំណែង របស់អស់នេះគិតចង់ធ្វើម៉េចមិនបាច់រើទេទុកវាបែបនឹងចុះខ្ញុំមិនក៏បានដែរល្អអញ្ចឹងខ្ញុំអរគុណលោកជំនួយការអ្នកស្រីហ្វាំងដែលជួយសន្សំលុយក្រុមហ៊ុននេះជាប្រអប់ស្អីរបស់សល់ពីសម័យមុនមិនដឹងជារបស់អ្នកណាទេហ
ជារបស់ហៀហ្វៃតើមិនក៏មកនៅទីនេះវិញទាំងអស់គ្នាក្រៅពីសំណាញ់មេឃធំធេងខ្ញុំនឹកមិនឃើញឃ្លាអ្វីផ្សេងទេ Lady and Gentlemen នេះជាថ្នាំគ្រាប់មិនបាច់ចាស់ មិនអាចទេដឹងអីហៀហ្វៃពិតជារកឃើញពិតមែនណាយ៉ា នេះប្រយ័ត្នផងតើធ្លាក់បែកនឹងសួយហើយ ឆៃមើលទៅផលិតនៅថ្ងៃណា នឹងហើយ ត្រូវហើយវាមិនចាំបាច់ចាស់ទេ ជុំគ្នារឿងអីហ្នឹង ថ្នាំគ្រាប់នៅបាច់ចា មកក៏នៅទីនេះវិញ ស្មានមកដល់ខ្ញុំនៅសល់វាខ្លះដែរ ល្អណាស់បញ្ជូនទៅទីពិសោធន៍ត្រៀមព័ត៌មានឲ្យហើយចាញ់លទ្ធផលពេលណាយើងផ្សាយភ្លាមចាំមើលថាលោកហុងនោះមានវិធីអីនិយាយទៀត អេទាំងអស់គ្នាធ្វើការងារដោយប្រុងប្រយ័ត្នខ្ញុំមិនចង់ឲ្យអ្នកណារងរបួសទេ ដឹង ដឹង ហើ ល្អ យ ណាស់ជួយថ្លៃច្បាប់ ចំណេញថ្លៃសំណង10លាន អូល្អណាស់ ល្អ ល្អណាស់ ណាស់ ល្អណាស់ ធ្លាក់ឥឡូវនឹង ប្រ ហើយ យ័ត្នផង បកគលមកភ្លាមឆាប់បកគលមកភ្លាមបកគលឲ្យឆាប់ឡើងឆាប់ឡើង យ៉ាងម៉េច ឯងធ្វើស្អីហ្នឹង ឆាប់បកគលមកភ្លាម ធ្វើស្អីកុំចូលមក អេចិត្តតិចចិត្តតិច ធ្វើធ្វើ អស់សម្លាញ់សម្លាញ់ អា ចិត្តតិចចិត្ត មិន តិ អាច ច ចិត្តចាក់សិនទៅ ហេយ៉ាង មាន ម៉េច អី យ៉ាង អាច ម៉េច ឲ្យ ហេ ជួយ យ៉ាងម៉េច បានដែរទៀត មិនដែរ អត់ថតស្អី ហ៎ ថតចេញទៅ តែ គួរយើង ទៅវិញ កំពុង ទៅ ផ្សាយ ថតបានហើយថតបានហើយ គួរជួយផ្សាយផ្ទាល់ហើយទៅវិញថតទៅ យ៉ាងម៉េច បាន ទៅវិញទៅ ថតហើយ ទៅយ៉ាងម៉េចទៅវិញទៅ ទៅចេញមក មែនថា ប្រញាប់ទៅណាប្រញាប់ទៅណាអេមិនអីទេ មានត្រូវត្រង់ណាឬអត់ បងម៉ែនមានកើតអីអត់ វិនហួយសិនប្រាប់ឲ្យប្រយ័ត្នខ្លួនមិនក៏មិនស្ដាប់អញ្ចឹងលើកមុននៅសាលាគ្រីស្តាល់លើកនេះទៀតមកយករបាយការណ៍តែម្នាក់ឯងឥឡូវឃើញហើយនៅថាពួកគេខុសខើប៉ុណ្ណាបើពួកយើងមកមិនទាន់ទេមិនដឹងថាបងខ្លាចជាបែបណាទេរឿងនេះបងបង្រៀនខ្ញុំមិនថាធ្វើព័ត៌មានបែបណាកុំយកជីវិតទៅបន្ថយរក្សាសុវត្ថិភាពជានិញតែបងបែរជាមិនធ្វើតាមក្នុងនាមខ្ញុំជាស្ថាបនិក Open Platform ខ្ញុំពមៀនបងនៅតែបន្តធ្វើអញ្ចឹងទៀតខ្ញុំនឹងដេញបងចេញ ពិតមែនទេ យំទៀតហើយអញធំហើយចេះបដៅបងផងឥឡូវឡើងអីហើយបងបកលឲ្យឯង Open Platform មិនអាចគ្មានបងទេចេះប្រយ័ត្នខ្លួនបន្តិចទៅ ណែថតបានដែរទេត្រូវផ្សាយផ្ដាច់មុខផងណា ថតបានហើយ អោះទៅពួកយើងទៅវិញ បងយើងទៅវិញ មិនហើយ អាងអីអាងសម្រាប់ទឹកភ្នែក អោះពួកយើងអត់បានធ្វើអីខុសទេអោះដើរលឿនទៅ ប៉ូលីសបានចាប់ខ្លួនបរិសុទ្ធសង្ស័យចំនួន3នាក់តែពួកគេបានធ្វើការវាយប្រហារលើក្រុមពួកយើងវិនហុយសិនមានរបួសត្រង់ណាទេ ខ្ញុំមិនអីទេអរគុណសម្រាប់ការបារម្ភបន្ទាប់ពីមានការចាប់ខ្លួនបរិសុទ្ធទាំង3នាក់នោះបានអះអាងថាការវាយប្រហារគឺជាករណីច្រឡំមនុស្សនិងបានបដិសេធមិនបានតាក់ទងនឹងរបាយការណ៍ពិសោធន៍នៅក្នុងដៃខ្ញុំទេ ក្នុងរបាយការណ៍បង្ហាញថាអាហារបំពន់ខាងជើងប៉ាវមួយបាច់នេះមានផ្ទុកអាស៊ីតពុយបេរូលីកកម្រិតខ្ពស់ហួសហេតុដែលបណ្ដាលឲ្យពុលអាហារនិងខូចតម្រងនោមនេះបញ្ជាក់ពីការផ្សារភ្ជាប់ផ្នែកវិទ្យាសាស្ត្រទៅនឹងករណីពុលជាសមូហភាពនៃមនុស្សចាស់កាលពីពេល យើង មុន បានជូនដំណឹងទៅផ្នែកពាក់ព័ន្ធរួចហើយក្រសួងសុខាភិបាលបានចេញសេចក្តីប្រកាសប្រមូលទិញវិញជាបន្តនៅថ្នាំបាច់នេះយើងបានពិនិត្យកំណត់ត្រាឃើញថាខាងចេញប៉ាវធ្លាប់បញ្ជាពេលចុះបញ្ជីពេលវេលាគឺស្របគ្នាទៅនឹងការបរិច្ឆេទផលិតនៃថ្នាំបាច់នោះតែម្ដងទើបយើងធ្វើការស៊ើបអង្កេតនិងបានរកឃើញការពិតដ៏ភ្ញាក់ផ្អើលមួយនេះ
ខាងជីងប៉ាវធ្លាប់មានគម្រោងចុះបញ្ជីលក់នៅសហរដ្ឋអាមេរិកតែត្រូវផ្អាកដោយសារមូលហេតុមួយយើងបានពិនិត្យកំណត់ត្រាសាធារណៈរបស់ FDA សហរដ្ឋអាមេរិកនិងរកឃើញថាអង្ករក្រហមពួកគេមិនបានជាប់ក្នុងការធ្វើតេស្តនោះទេ ហេតុនេះយើងមានមូលដ្ឋានជឿជាក់ថាខាងចេញប៉ែបានដឹងរួចទៅហើយថាផលិតផលរបស់ខ្លួនផ្ទុកសារអាស៊ីតពុយបេកូលិកលើសកម្រិតតែថាมันបានធ្វើអ្វីដើម្បីដោះស្រាយវាឡើយផ្ទុយទៅវិញបណ្ដោយឲ្យផលិតផលនេះមានជាតិពុលទាំងនោះលក់នៅលើទីផ្សារมันខ្វល់ពីសុវត្ថិភាពអ្នកប្រើប្រាស់ពួកយើងបានសាកសួរទៅកាន់លោកហុងដែលជាម្ចាស់ក្រុមហ៊ុនផងដែរនឹងថតបានរូបភាពនេះយ៉ាងមិននឹកស្មាន លោកបានដឹងថាផលិតផលខ្លួនមានជាតិពុលមែនទេ នាងនិយាយស្អីនឹងនេះជាការចោទប្រកាន់គ្មានហេតុផលពួកវេទិកាមហាជនទៀតហើយណែនិយាយថាខ្ញុំធ្វើខុសច្បាប់គ្មានតែខុសតាំងខ្ញុំបានធ្វើរឿងខុសច្បាប់ទេខ្ញុំពុំមានឲ្យហើយណាឆាប់ដកបទចោទនេះចេញជាបន្ទាន់ តែផលិតផលលោកធ្វើឲ្យមនុស្សស្លាប់ សំទោសប៉ូលីសលោកសង្ស័យរួមកំណត់សម្រាប់យិនស៊ឺសុងសូមអញ្ជើញលោកទៅផ្ដល់ចម្លើយលោកមានសិទ្ធិបាននិយាយតែអ្វីដែលលោកនិយាយគឺជាផុសតាងយល់ទេ ខាងជីងប៉ាវត្រូវបានផ្អាកការធ្វើអាជីវកម្មមុនការផ្អាកតម្លៃភាគហ៊ុនបានធ្លាក់ចុះជាង 80% ដែលមានតម្លៃស្មើនឹង600លាន យើងទៅទទួលបានការប្រកាសពីតុលាការពីបណ្ដឹងបរិហាកេរដែលខាងចេញប៉ាវបណ្ដឹង Open Platform និងត្រូវបញ្ជាពេលដែលគ្មានកំណត់រហូតដល់សំណុំរឿងព្រមត្តនពាក់ព័ន្ធត្រូវកាត់សេចក្តីចាប់សពគ្រប់ព័ត៌មានស្តីពីអាហារបំពន់ថ្ងៃនេះចាប់តែប៉ុណ្ណឹងយើងនៅវិលមកជួបគ្នាក្រោយសម្រាប់ ល្អណាស់ទីបំផុតពពកខ្មៅបានរសាត់បាត់ទៅហើយការសងសឹករបស់ប្រុសម្នាក់នេះចំណាយពេល10សប្តាហ៍ឥឡូវសងសឹកបានហើយមែនគួរតែស្រាលបន្ទុកលើស្មាហើយ អត់ទេខ្ញុំនៅមានគំនុំទៀត អរគុណ អស់ជឿយ៉ាងនិមិត្តរូប សួស្តីសញ្ញានៅត្រង់នេះចាស់អរគុណ កញ្ញាវិនហ្វេនខ្ញុំដែរតែសុំទោសផងកាត់ជួមិនបានទេសូមទៅតម្រង់ជូនស្ដាប់បង្គាប់ណាចាំខ្ញុំ selfie ជាមួយ យ៉ាងម៉េចខ្លាចខ្ញុំហ៎ មានអីត្រូវខ្លាចទៅយកម៉ៃឲ្យខ្ញុំមិនប្រកាន់ទេ លេងជាមួយឯងហ្វ្រីឲ្យចុះ យ៉ាងម៉េចចង់ដេញក្បាលខ្ញុំទៀតហើយនេះមិនមែន SNK ឬ Open Platform ជាកម្មវិធីជួបជុំអ្នកគាំទ្រខ្ញុំមកជួយគាំទ្រខ្ញុំហ៎ ឯងនិយាយហើយបើការស្លាប់ស៊ឺសុងមានពាក់ព័ន្ធនឹងខ្ញុំឯងចង់ខ្ញុំរត់ជង្គង់សុំទោសឯងធ្វើទាំងអស់នេះព្រោះតែចង់បានអ្នកមើលច្រើនបើមានថាការបញ្ជាក់ថាការស្លាប់យិនស៊ឺសុងមានពាក់ព័ន្ធនឹងខ្ញុំមែនខ្ញុំនឹងរត់ជង្គង់សុំទោសគ្នា អតាមពិតមកសុំទោសល្អណាស់យើងទាំងអស់គ្នាចង់ឃើញនាងលុតជង្គង់សុំទោស តែពេលនេះប៉ូលីសរកឃើញថាស៊ឺសុងត្រូវបានគេសម្លាប់ឃាតករច្បាស់ណាស់មិនមែនខ្ញុំបញ្ជាក់ថាអ្នកដឹកខុសគឺជាឯងខ្ញុំមកយកការលុតជង្គង់សុំទោសរបស់ឯង នេះជាការភ្នាល់របស់នាងតែម្ខាងមិនមែនខ្ញុំជាអ្នកស្នេហ៍ទេហេតុអីខ្ញុំត្រូវធ្វើតែម្យ៉ាងនាងមានស្ដាប់ខ្ញុំនិយាយច្បាស់ទេខ្ញុំមិនបាននិយាយថានាងសម្លាប់ស៊ឺសុងទេខ្ញុំនិយាយថានាងពាក់ព័ន្ធនឹងការស្លាប់របស់គេវាជារឿងពីរផ្សេងគ្នា ខ្ញុំអត់លេងល្បែងពាក្យសម្ដីទេខាងជាយើងមេតាមានវិជ្ជាជីវៈបន្តិចទៅបើចង់ធ្វើសារព័ត៌មានខ្លួនឯងប្រឆាំនឹងទស្សនិកជនខុសឬត្រូវសរសើរឬជន់ពន្លិចត្រូវហ៊ានប្រឈមមុខនឹងវាកុំបានតែពោលនៅក្នុងស្នូក គួរឲ្យធន់ខ្ញុំគិតថាហ្វេនខ្ញុំមិនចង់ស្ដាប់ពាក្យនាងបដៅទេពួកគេចង់ឃើញនាងលុតជង្គង់សុំទោសច្រើនជាងនិយាយបន្តទៀតទៅទស្សនិកជននឹងដេញនាងចេញមិនខាននោះទេខ្ញុំមិនចង់ឲ្យខូច like ពិត ខ្ញុំ មែននេះបើខ្ញុំទេមិនខុសទេឆាតនាងកំពុងតែផ្ទុះខ្លាំងណាស់ប្រព័ន្ធផ្សព្វផ្សាយសង្គមចូលចិត្តរឿងអាស្រូវឯងកំពុងត្រូវគេជេរកប់មាត់ច្បាស់ជាទស្សនិកជនចង់មើលណាស់ហើយ ទាំងរឿងសាលាគ្រីស្តាល់រឿងស៊ឺសុងឯងតាមដេញដោលរឿងជេរប្រមាថខ្ញុំមិនឈប់ឥឡូវបញ្ជាក់ឲ្យថាឯងខុសទាំងពីររឿងដើមឡើយចង់ផ្ញើលិខិតមេធាវីឲ្យឯងតែគិតសពទៅក្នុងនាមជាអ្នកសារព័ត៌មានដូចគ្នា
គួរតែដោះស្រាយតាមបែបអ្នកសារព័ត៌មានឯងចេះចិត្តផ្សាយផ្ទាល់អញ្ចឹងខ្ញុំនឹងកំដរឯងលេងបានតែអីដែលខ្ញុំនិយាយកាលនោះគឺផ្អែកលើព័ត៌មានដែលខ្ញុំទទួលបាននៅពេលនេះពួកយើងមិនមែនជាទេវតាគ្មានអ្នកណាដឹងចុងក្រោយខុសឬត្រូវទេខ្ញុំមិនបានផ្សាយខុសតែពេលឯងបានព័ត៌មានថ្មីហើយឯងមិនបកស្រាយឬធ្វើបច្ចុប្បន្នភាពផ្សាយអ្វីដែលចំណេញតែខ្លួនឯងគ្មានទំនួលខុសត្រូវរាល់ថ្ងៃព័ត៌មានច្រើនណាស់ខ្ញុំខ្លួនតែមួយឲ្យផ្សាយយ៉ាងម៉េចទៅឆាប់បង្កើតលេខឲ្យខ្លួនឯងទៅកំហុសធំបំផុតរបស់ឯងគឺចង់តែបានចំនួន view តែមិនហ៊ានទទួលស្គាល់ការពិតពេលដំបូងព្យាយាមចន់ខ្ញុំលើខ្លួនឯងកាន់តែជាគេធ្វើឲ្យខ្លួនឯងកាន់តែល្បីរហូតលែងមានសតិបានអស់វិជ្ជាជីវៈសារព័ត៌មានដោយការ live ផ្ទាល់នេះអញ្ចឹងដឹងច្បាស់ថាហេតុផលនៅខាងខ្ញុំបើខ្ញុំដើរចូលឯងនឹងចាញ់តែឯងនៅផ្សាយផ្ទាល់ទៀតហេតុអីព្រោះឯងស្រេកឃ្លានចំនួនអ្នកមើលខ្លាំងពិសេសពេលដែលទីខុសពីរឿងជាប់គ្នាអ្នកគាំទ្រឯងកំពុងតែដើរចេញបណ្ដាហើយមិនជឿល្បិចឯងទៀតនោះទេឯងចង់ឆាប់វិជាប្រៃមកវិញតែមិនដឹងទេថាវីដេអូទាំងនោះកំពុងតែបំផ្លាញកេរ្តិ៍ឈ្មោះរបស់ឯងកុំតែប្រាប់គេថារៀនចាប់ផ្នែកសារព័ត៌មានព្រោះថាវាគួរឲ្យខ្មាស់ទាំងអស់គ្នាបានឃើញហើយពាក្យបងស្រីម្នាក់នេះនិយាយហាក់ដូចជាមានហេតុផលតែធាតុពិតនាងកំពុងធ្វើបាបក្មេងចំនួនក្រោយដាក់សម្ពាធលើគេដើម្បីប្រយោជន៍ខ្លួនខ្ញុំមិនបានខុសទេបាននាងមានចរិតខ្លាចធ្នូពិតមែនខ្ញុំក៏គ្មានអីត្រូវជេរនាងដែរកុំមកបន្ទោសខ្ញុំគួរឆ្លុះកញ្ចក់មើលខ្លួនឯងទៅវិធីសាស្ត្ររបស់ឯងនឹងមិនបានយល់នោះទេវានឹងរួមកាន់តែតូចរួចនឹងបង្ខំចិត្តរើមុខសញ្ញាទី2ទី3ទៅជាគេចង់ក្រោយរត់ដោយសារតាមវេប្រហារអ្នកដទៃគ្មានចំណុចខ្លាំងគ្មានកោចំហខ្លួនឯងងាយនឹងគេជំនួសបានណាបើខ្ញុំចង់បង្កើតកម្មវិធីជេរមនុស្សវិញមានអ្នកមើលច្រើនជាងនេះទៀតព្រមទាំងឆក់ជេរ fan ឯងដែរតែឯងបានកន្លែងណាឈរទៀតមេរៀនថ្ងៃនេះចប់ហើយបើចង់បានព័ត៌មានថ្មីនឹងច្បាស់ការកុំភ្លេចតាមដានវេទិកាមហាជនឬបដូរទៅមើលប៉ុស្តិ៍ផ្សេងដើម្បីឲ្យឃើញពិភពលោកធំជាងនេះកុំមកឈរស្ដាប់នាំពលទៅជាដោយគ្រប់គ្នាឃើញហើយអ្នកបន្តវេនចំនួនទី2នៅចុងពណ៌គឺឆេងជឺហឺបានធ្លាក់ខ្លួនចូលក្នុងលទ្ធិអបិយជំនឿចាំងចំណាយលុយ 5,000 លានសង់មជ្ឈមណ្ឌលសម្រាប់ផ្លូវចិត្តគ្រឿងនេះជាមហន្តរាយផ្នែកទំនាក់ទំនងសាធារណៈសម្រាប់ចំពណ៌គ្រប់ឥឡូវក្រុមការងារពួកគេចង់ Open Platform ជួយជំរះរឿងអាស្រ័យនេះនេះបានន័យថាជាឱកាសដ៏ល្អមួយសម្រាប់វេទិកាមហាជនប្រសិនបើពួកយើងធ្វើបានល្អពួកគេនឹងក្លាយជាអ្នកឧបត្ថម្ភផ្សព្វផ្សាយពាណិជ្ជកម្មដ៏ធំរបស់យើងថែមទៀតបងម៉ែនត្រូវការលើកសិនទេខលពីអាមេរិក212លេខកូដ New York បើឯងមានពេលបារម្ភពីបងបារម្ភពីប្រាក់ចំណូលផ្សាយពាណិជ្ជកម្មវិញទៅឃើញទេមករហូតអាចជារឿងបន្ទាន់ទេចង់លើកសិនអត់កុំខ្វល់អីផ្ដោតលើការប្រជុំពួកយើងត្រូវពិភាក្សាគ្នាថាគួរប្រើវិធីសាស្ត្របែបណាដើម្បីអាចស្ដារកេរ្តិ៍ឈ្មោះក្រុមហ៊ុនចុងពណ៌ឡើងវិញប្រើវិធីចាស់ដដែលគឺធ្វើកិច្ចសម្ភាសន៍ដោយផ្ទាល់រៀបចំឲ្យអ្នកប្រុសវ័យក្មេងម្នាក់នោះមានរូបភាពជាមនុស្សសាមញ្ញនិងគួរឲ្យរាប់អានឬនៅពេលគេធ្វើសប្បុរសធម៌យើងជួយសរសេរអត្ថបទ PR ជួយលើកជើងគេបន្តិចទៅសិនមិនបានជាមិនលើកទូរស័ព្ទមិនក៏បង្វែរខលឲ្យខ្ញុំបានន័យថាម៉េចកុំប្រាប់ណាថាសុកចិត្តជិះឡានមកដល់ទីនេះទៅទទួលទូរស័ព្ទខលនោះសម្រាប់នាងមិនមែនខ្ញុំទេខ្ញុំនឹងទៅវិញទៅនិយាយខាងក្រៅតែ210គឺសង្សារចាស់បងម៉ែនទេមកគ្មានផ្លូវទេច្រឹកបងម៉ែនមកដានទុកឲ្យរឿងចម្ពាក់ចម្ពិនអញ្ចឹងទេខ្ញុំហ៊ានភ្នាល់តែ310ខ្ញុំទេថាគឺវាងវួយតំណាង SNK នៅអាមេរិកចុះមិនគេមិនខលទៅខាធីហេតុអីខលមកបងម៉ែនវិញគឺថាពេលដែលប្តីប្រពន្ធឆ្លោះគ្នាត្រូវការភាគីទី3ដើម្បីជួយសម្របសម្រួលតែបញ្ហារឿងគ្រួសារពិបាកកាត់សេចក្តីណាស់បងម៉ែននឹងមិនចូលទៅពាក់ព័ន្ធឡើយធ្លាប់ឃើញបងម៉ែនខ្លាចរឿងអ្វីមួយដល់ថ្នាក់រត់គេចខ្លួនបែបនេះទេមិនថាជាអ្នកណាទេច្បាស់ជាគួរឲ្យខ្លាចខ្លាំងអាចថាបងម៉ែនស៊ើបរឿងក្តីធំនៅអាមេរិកដូចរឿងក្តីស្ដេចចោលទេតាមមើលប្រតិកម្មគេដូចជាមនុស្សក្រៅភពទេមកអញ្ចឹងកុំថាគាត់ពាក់ព័ន្ធនឹងក្រុមភេរវកម្មណាខ្ញុំទ្រាំមិនបានទេណែចង់ទៅណាទៅលួចស្ដាប់ស្វែងយល់ការពិតគ្មានសុជីវធម៌មែនចាំយើងផងខ្ញុំជាអ្នកកសែតចាខ្ញុំស្លាប់មែនទេ
គ្រាន់តែទទួលទូរស័ព្ទជំនួសខ្ញុំសោះពិបាកណាស់ទៅមែនទេ ខ្ញុំកំពុងតែជួយហើយនាងត្រូវតែប្រឈមមុខនឹងគាត់ ខ្ញុំមិនចង់ជួបមុខគាត់សូម្បីតែ1វិនាទីកុំបង្ខំ ស្ដាប់ ខ្ញុំ ខ្ញុំសិនពីពលានយន្តហោះទៅដល់សន្តាគារយ៉ាងយូរ45នាទីនិយាយជាមួយគាត់ឲ្យល្អ 45នាទីឯនោះស្មើនឹង2.700វិនាទីខ្ញុំទ្រាំមិនបានទេ ខ្ញុំក៏ទ្រាំមិនបានដែរខ្ញុំមិនទទួលទេ បើអញ្ចឹងចាយលុយជួលមនុស្សទេ ណែជួលខ្ញុំវិញទៅយ៉ាងម៉េចដែរ ឯងនិយាយទេណាយ៉ាងណាត្រូវចាំមិនថាគាត់និយាយអ្វីទេកុំស្ដាប់ឲ្យសោះកុំយកទុកក្នុងចិត្តកុំឆ្លើយតបទុកថាស្ដាប់ចម្រៀងចាស់ អូខ្ញុំទៅទទួលអ្នកណា ពេលរសៀលនៅប៉ាលៀនគាត់នឹងទៅរកឯង ថែខ្លួនផង ម៉ានីឡា ភ្នែក4អាល្អិតភ្នែក4 ហៅខ្ញុំហ៎ បើមិនមែនឯងតើជាអ្នកណា ម៉ាដាមយៀន សួស្ដីម៉ាដាមខ្ញុំអ្នកកសែតនៅ SNK អបអរដែលបានពៀនអារម្មណ៍យ៉ាងណាដែរមានជប់លៀងដែរទេ ខ្ញុំគ្មានអីត្រូវនិយាយទីតើយើងនៅចាំអីទី អើទុកឲ្យខ្ញុំវិញ ម៉ែនមិនហ៊ានមកហ៎ គាត់ឲ្យពួកខ្ញុំមក បើកវិទ្យុល្អទេ ល្អ ខាងក្នុងនិងខាងក្រៅជាអ្វីដែលយើងប្រាប់គេស្អប់ណាស់ឲ្យតែលឺគេនិយាយអញ្ចឹង ពួកឯងស្ដាប់មនុស្សនិយាយដើមគេប៉ោឡែននេះមានប្រយោជន៍ស្អីទៅ ល្អបាត់ក៏បានត្រូវឲ្យម៉ាដាមជិះជន់ហោយូរហើយពិសាយទៅរសជាតិឆ្ងាញ់ណាស់ ឆ្ងាញ់ឬអត់យើងដឹងហើយមិនបាច់ប្រម៉ូទទី ខ្ញុំចាំផឹងខ្ញុំស្រេកដឹងអរគុណ ឯងជាតកុងឡានឬជាអ្នកកសែត អ្នកកសែត ពិតមែនទេមិនទម្លាប់សោះកម្រជិះឡានជាមួយខ្ញុំហើយមិនធ្វើសម្ភារខ្ញុំណាអ្នកកសែតប្រភេទស្អី 7 វិនាទីមាសគ្មានសំបីតែមួយសំណួរឯងតាក់ទាញអ្នកមើលរបៀបហ្នឹង ព្រោះពួកខ្ញុំមិនដឹងថាជាអ្នកស្រី អ្នកកសែតត្រូវតែត្រៀមខ្លួន24ម៉ោងលេះអត់ខ្សោយ អូខេល្អណាស់ម៉ាដាមយៀនដំណើរមក ឯ វិញ ងមិន នេះ សំបីតែបានត្រៀមទុកជាមុនសម្រាម មិនមែនខ្ញុំមិនបានត្រៀមទេបងម៉ែនមិនបានប្រាប់ពួកខ្ញុំទេថាឲ្យពួកយើងមកទទួលម៉ាដាមមិនគិតថាបងម៉ែនមិនចង់ឲ្យពួកយើងសម្ភារម៉ាដាមខ្ញុំមានសំណួរមួយអ្នកទាំងពីរជាស្អីនឹងគ្នាហេតុអីគាត់មិនទទួលទូរស័ព្ទមិនចង់នោះជាម្ដាមមែនទេ Oh my god ហៀលីជឿនថាត្រូវគាត់ជាភាពរៈ ម៉ាដាមយិនខ្យល់អីបក់មកដល់ទីនេះខានជួបគ្នាយូរហើយ ហ
ឧបករណ៍ប្រើប្រាស់មិនស៊ីគ្នាប្រព័ន្ធការងារហួសសម័យខ្វះខាតធនធានចំហការងារមិនច្បាស់លាស់អនាគតមិនប្រកបប្រជាគ្មានចំណុចខ្លាំងគ្មានចក្ខុវិស័យអាហ្វីឯងជាយ៉ាងវ៉ាងហ៎ បាទ គ្មានការរៀបចំឲ្យសមរម្យបន្ទប់កាត់តបន្ទប់ព័ត៌មាននៅឯណា យើងឲ្យតម្លៃស្មើភាពគ្មានឋានៈខ្ពស់ទាបរាល់អ្នកកាសែតត្រូវចេះកាត់តនិងសរសេរអត្ថបទចេះធ្វើគ្រប់យ៉ាង ព័ត៌មានគឺវិជ្ជាជីវៈមួយមិនមែនបៃលុកក្មេងលេងទេ កូនមកធ្វើអីនៅទីនេះPM ក្រែងឲ្យនាំគាត់ទៅសន្តាគារហ៎ គឺម៉ាដាមគាត់ចង់មកមើលទីនេះខ្ញុំអត់ខុសទេពិតមែន ទៅវិញហើយគ្មានអីគួរឲ្យមើលផងមានអីខ្លះដឹងខ្លួនឯងហើយផ្នែក4នាំយើងទៅសន្តាគារ ព័ត៌មានបន្ទាប់វីរ៉ានេរីក្នុងវិស័យព័ត៌មានស្គាល់ថាគឺជាម៉ាដាមយិនស៊ីគួនបានប្រទះឃើញនៅក្នុងភ្លេងយន្តហោះក្រោយបញ្ចប់ការសិក្សាម៉ាដាមបានចូលធ្វើការនៅ SNK បំបែករនាំង Gender ខ្លាយជាវិធីការរៀននេះដំបូងនៅហុងកុងនៅចំណុចកំពូលនៃអាជីពគាត់បានសម្រេចយ៉ាងខ្លាំងក្លាទៅអាមេរិកយកព័ត៌មានសង្គ្រាមល្បីពីពេញពិភពលោកដែលនាំទស្សនាស៊ីចូលប្រព័ន្ធផ្សព្វផ្សាយមកចំប្រទេសឆ្នាំនេះគឺគាត់ឈ្នះអ្នកកាសែតរាប់មិនអស់និងឈ្នះរង្វាន់ Bell Touch Award នៃពានរង្វាន់ Nobel មានការសរសើរចន្ទរាជាតិ គ្មានជាយាននៅស្ថានីយ៍យ៉ាងម៉េចហើយ គ្មានបញ្ហាដំណើរការធម្មតា ជំនួយការចាងវាងទើបឡើងថ្មីម្នាក់នោះគេឈ្មោះអី ឈ្មោះ Sam គេយ៉ាងម៉េចដែរ សមត្ថភាពគ្រាន់បើធ្លាប់ជាអ្នកឆ្មក់ថតរូប ជាអ្នកឆ្មក់ថតរូបនិងប្រើពាក្យធ្លាប់ទីអញ្ចឹងថ្មីនេះគ្មានស្នាដៃសោះ លើកក្រោយខ្ញុំដំណំគេមកជួបលោកស្រីលេងម៉ាជាងបានពី3ក្តារថាមិនត្រូវស្រឡាញ់គេដូចជាកូនធွာកថាបាន តាមម្ដាមមកវិញ Feel the earth on the hill. I couldn't make it clear. I'm so confused. I found a mirror somewhere in my heart. Beautiful, it's beautiful deep inside my heart. Try to brighten up your eyes, 'cause the truth will never lie. That's why the way I make it clear in my mind. It's hard, you still have got to try, 'cause the truth will